បទកកតិសូត្របែបពិលៀបខ្លាំងជឿបុណ្យខ្លាំងអើយយូមហូបទាំងឆ្នាំយកទៅវត្តវាមមើម៉ែអើអត់ឃ្លានចង់បានណាស់ណាប្លួយសួរកូនថាងអើយមានសល់ឬទេព្រឹងឡើងឃ្លានបាយអើយញួពួងញើងខ្ចាយឃើញសំឡគេកូនឆ្លើយវឹងថ្កានមិនបានសល់ទេកញ្ញុំស្លគ្រួនតែងើយទៅវត្តទេអើយអើពុកសួរថាងើបើដួងកាលណាចែកអើខ្លាំងទៅកូនខ្លាំងឆ្លើយប្រាប់ថាបាបណាស់អើគេថាមិនត្រូវអើយអើស៊ីមុន